មិនក៏ក្រោះមកម្លេះអូនេះបងធ្វើឲ្យដូចនេះបងវិញឲ្យចុះទៅចុះទៅអើអ្នកនាងសាន់ឌីកូនមកសុំជួបចាអូបើមានអីឲ្យបំរើសុំហៅបានណាសុំជើងបាទដួងអូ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 ម៉ាក់ម៉ាក់នាំគាត់ទៅពេទ្យហើយនៅនាំទៅហើយកូនចុះពេទ្យគេថាមិនខ្លះគ្រូពេទ្យប្រាប់ថាចង់ឲ្យប៉ាទៅសម្រាកនៅឲ្យចិត្តដើម្បីកុំឲ្យធុញថប់សម្រាប់នៅក្បែរប្រកាសក្នុងចិត្តហើយថានាំទៅពេទ្យមិននាំទៅថថអឌូបាទគ្រាន់តែជាការណែនាំរបស់គ្រូពេទ្យគូគឺគ្រាន់តែណែនាំដែលយើងដើរទៅបានល្អបើសិនជាសម្ដីរបស់លោកគ្រូពេទ្យវាបានធ្វើឲ្យកូនពិបាកចិត្តកូនកុំយកចិត្តទុកដាក់អីឡាព្រោះឲ្យប៉ានៅទីណាក៏បានដែរដល់កូនពុទ្ធោលើបងវេទនិយាយបែបនេះរាល់លើកមិនដែលស្ដាប់ការណែនាំគ្រូពេទ្យសោះហើយមើលចុះអាការៈកាន់តែធ្ងន់ធ្ងរឡើងច្រើនហើយចុះបើមានបានប្រាប់ទេថាឲ្យទៅដែរឆ្ងាយនោះទីណាទៅប្រាប់ទេមិនទៅឆ្ងាយទេកូនគ្រាន់តែអឺរ៉ុបទេអូដល់អឺរ៉ុបផងកូនដួងដួងមិនបាច់ចាប់អារម្មណ៍ទេកូនណាមិនអីទេប៉ានៅទីណាក៏បានដែរណាកូនអូយបងបងវេតបងវេតបងវេតនៅជាមួយខ្ញុំសិនហើយអូយបងអូយកុំអាកាត់អីណាបងណាពុទ្ធោយ៉ាងមិនហើយបងប៉ានៅទីណាក៏បានដែរណាកូនពុទ្ធោបង ជួបទីនេះល្អហើយយើងមិនបាច់តាមរកឯងនាំតែហត់មានធុរៈអីយើងធ្លាប់ដាស់តឿនឯងច្រើនដងហើយមែនទេរឿងសៃមុខឯងធ្វើរឹកបែបនេះបានន័យថាឯងចូលចិត្តធေါ်ក្តៅមិនចូលចិត្តធေါ်ត្រជាក់មែនទេបើគ្មានទុរៈអីសំខាន់ទេណាខ្ញុំសុំទៅធ្វើការសិនហើយครับគួយចុះវិញទៅចវាយយើងនិយាយជាមួយចង់ចេញទៅក្រៅតែម្ដងអីហើយចង់មានរឿងអ្ហ្មិចហ៎មិនថាជាទុរៈអីរបស់ឯងទេវាមិនសំខាន់ស្មើនឹងរឿងដែលយើងចង់និយាយជាមួយឯងនៅពេលនេះទេអញ្ចឹងឆាំនិយាយមកនឹងបានឆាប់ទៅធ្វើការក្រែងឯងត្រូវឆ្នោតជិនមែនទេមិនក៏ឯងមិនឆាប់ដើរជិនពីទីនេះទៅទៅឲ្យឆ្ងាយពីមុខមាត់យើងទៅបើសិនជារឿងនេះខ្ញុំគ្មានពាក្យអ្វីនិយាយទេព្រោះថាខ្ញុំមិនដឹងអធិប្បាយអ្វីឲ្យឯងស្ដាប់ចង់ទៅណាហើយឯងស្មានថាបើយើងមិនមែនជាម្ចាស់ផ្សារនេះយើងធ្វើអ្វីឯងមិនបាននោះប៉ុន្តែយើងសុំដាស់តឿនឯងជាលើកចុងក្រោយណាឆាប់ដើរចេញពីផ្សារនេះភ្លាមទៅទៅឲ្យឆ្ងាយបំផុតទៅឲ្យផុតពីខ្សែភ្នែករបស់យើងឯងក៏មកជន់ទីនេះដាច់ខាតខ្ញុំនៅទីនេះយូរហើយមិនដែលមានបញ្ហាទេតែពេលនេះមានបញ្ហាហើយឯងគិតយ៉ាងម៉េចបើអញ្ចឹងឯងទៅប្រាប់អ្នកស្រីសោយពេជ្រឲ្យដេញខ្ញុំចេញទៅអូឯងចង់អញ្ចឹងហ៎បានតើនេះជាប៉ាម៉ារបស់ខ្ញុំឯងកុំប្រាប់ថាឯងចង់គិតសាកមើលទៅបើឯងចង់សាកជាមួយយើងឯងប្រកាសជាបានជួបហើយថា ថាយើងអាចធ្វើអ្វីទៅលើឪពុកម្ដាយរបស់ឯងខ្លះអី កំចាំងវេកំចាំងឬមួយក៏ឯងចង់ខ្លាចជាកូនកំព្រាដូចដើមក៏លោមើលនេះមើលនេះមើលនេះ100លានភាគរយរបស់100លានគឺ10លានណើយពិតជាអស្ចារ្យមែនផ្ដល់ហើយលោកស្រីរអ៊ូរទាំស្អីនោះលោកស្រីឃើញរអ៊ូរទាំរហូតចាយើងកំពុងតែគិតគូរមើលនឹងណាគិតគូរពីផលប្រយោជន៍ដែលយើងទទួលបានផលប្រយោជន៍ស្អីទៅគឺធ្វើយ៉ាងម៉េចនឹងបាន10លាន10%នេះ10%លោកស្រីអានេះលោកស្រីទៅដើរបោកនរណាទៀតហើយហើយមួយឈួតចង់ចាប់ថាយើងនឹងជាមេបោកអីអាចាអត់ទេគ្រាន់តែយល់ឃើញថាលោកស្រីជាបុគ្គលមានសារៈសំខាន់នៃប្រយោជន៍តខ្លួនជាចម្បងចាទៀតហើយហ៎នេះយើងចាត់ទុកថាជាការសរសើរទៅចោះយើងធ្វើដើម្បីគ្រួសារទេអូសរសើរខ្លួនឯងទៀតអឺណែផវងណាមនុស្សយើងនេះណាវានឹងមានទឹកចិត្តឲ្យបាត់បង់ផលប្រយោជន៍បន្តិចបន្តួចបានត្រូវធ្វើយ៉ាងម៉េចណោះវាត្រូវស្ថិតនៅក្នុងស្ថានភាពដែរសែនពិបាកវេទនាឬមួយមានបញ្ហាអីធ្ងន់ធ្ងរអ្វីបែបនេះចាមានបញ្ហាមានបញ្ហាហ៎ចាមែនហើយបើសិនជាមនុស្សយើងនេះណាមានបញ្ហាអីមានអ្នកដែលនៅក្បែរខ្លួនជួយជំរុញទឹកចិត្តរហូតនោះវានឹងជ្រួតជ្រាបល្អណាស់ដោយពាក្យដែលគេនិយាយថាមិត្តស្លាប់រស់ពិបាករមិត្តដើរតាមស៊ីរងាយអូមានហេតុផលល្អមែនចាប៉ុន្តែលោកស្រីធ្វើមិត្តស្លាប់រស់ជាមួយអ្នកណាមុខដូចជាយើងទៅធ្វើជាមិត្តស្លាប់រស់ជាមួយអ្នកណាបានខ្លះដែរខ្ញុំបានត្រឹមតែជាមិត្តដែលនៅចាំស៊ីរបស់ឆ្ងាញ់ឆ្ងាញ់តែប៉ុណ្្នឹងទៅបានហើយឃើញឃើញទេស្មានមិនខុសមែនវាខ្លាំងនៅត្រង់នេះណាខ្លាំងមែននេះនិយាយពីអ្នកណាអត់ទេថាឲ្យសត្វល្អិតអូតែតែចាំតែណាក៏ទៅទៅទៅជម្រាបលាចាមើលអាកវលនឹងតែរហូតអើអ្នកម៉ែមានកាអីជាមួយកូនទៀតថ្ងៃនេះទៅផ្សារទេអឺអ្នកម៉ាក់ប្រើកូនទៅធ្វើអីទេអត់ទេគឺចង់ដឹងថានាយដួងនោះតើគេយ៉ាងម៉េចដែរហ៎រយៈពេលក្រោយនេះអ្នកម៉ាក់ចម្លែកណាស់សួរនាំពីរឿងអ្នកដួងញឹកញាប់មែនអូហូយស្ដាប់គេនិយាយចោះលោកអើយនិយាយដូចជាម៉ាក់នេះមិនចាប់អារម្មណ៍រឿងរ៉ាវរបស់អ្នកដតីក្រៅពីរឿងខ្លួនឯងអញ្ចឹងហ៎មែនហើយហ៎ថាម៉េចអអត់ទេហើយយ៉ាងម៉េចហ៎អ្នកដួងគេមានបញ្ហាពីជីវិតដែរទេអ្នកម៉ាក់អ្នកម៉ាក់សួរសំណួរពិបាកខ្លាំងពេកដឹងកូនមិនបានចិត្តដិតជាមួយអ្នកដួងដល់ថ្នាក់នឹងនោះទេណែឆាប់តែចិត្តដិតទៅណែនឹងបានដឹងថាគេលំបាកដែរទេអអឺគឺវាដូចជាចម្លែកខ្លាំងណាស់អ្នកម៉ែអូវាទៅប្លែកស្អីទៅហាកូនយើងបារម្ភពីអ្នកដទៃនៅពេលណាគេមានទុក្ខមានលំបាកក្តៅក្រហាយវាជារឿងធម្មតាទេណាកូនមានទឹកចិត្តចាចំណាថាម៉េចអអអឹមបានអ្នកម៉ែឆាប់ទៅទៅហ៎នៅពេលនេះអើបាំទៅពេលនេះឲ្យទៅពេលណា បដៅគេពិបាកចិត្តយូរវាមិនល្អទេណាកូនអញ្ចឹងដែរឆាប់ទៅទៅចាអ្នកមេប្រុសទៀតហើយវាស្អាតហើយកូនចាកូនទៅសិនហើយអឺតាមផែនការចាំម៉ាត់តគីហើយណាតាទៅហើយណាเอามาเดินดินได้กินได้ยังแค่ฝันไปเทียบฉันได้ไงได้แต่งานขอมองจ้องเธอได้แต่หลงเธอความสดใสนั่นนี่ใส่มุกអ្នកដងខែញហើយមិនគួរសមណាអូគឺខ្ញុំស្មានថានៅនិស័យមុខកំពុងជាប់រវល់ណាខណៈមួយខ្ញុំកំពុងយករបស់ទៅឲ្យភ្ញៀវផងខ្ញុំស្មានថានាយតាំងចិត្តកិច្ចមុខខ្ញុំទៀតអឺគឺថាគឺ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 ស្អីទៅអឺគឺគឺខ្ញុំកំពុងទៅយករបស់យករបស់ទៅឲ្យគេនឹងណាហើយប្រញាប់ខ្លាំងណាស់ឆាប់សិនម៉ាក់ផ្ញើមកឲ្យអូយមិនក៏ច្រើនម៉េះច្រើនហូបពេកដែលមិនអាចទទួលយកបានហើយណាយកទៅវិញទៅខ្ញុំក៏មិនយកទៅវិញដែរបើសិនជាលេនមិនយកបោះចោលនៅត្រង់នេះទៅនៅនេះសៃមុខនៅនាងនេះពិតជាយ៉ាងម៉េចហ្នឹងហ៎យ៉ាងម៉េចនៅនាងពិតជាមិនដឹងមែនឬក៏ធ្វើជាមិនដឹងនេះគឺដឹងរឿងស្អីទៅហ៎ប្រាប់ផងមែនមកចង់ដឹងទេអូតែមានរឿងមួយទៀតសុំបន្តិចណាយកកវលមកឲ្យខ្ញុំវិញធ្វើអីទៅអ่ะស្អីគេអីនេះនឹងអូខ្ញុំយកមកពាក់តែអញ្ចឹងទេរកដើមខ្ទឹមមិនឃើញខ្លាចវាចិត្តអូហេចុះហេឃើញហើយហ៎វាមកពីណាគេចឹងពាក់ដូចគ្នាអឺប៉ុន្តែនៅនាងពាក់ម្ខាងមិនខ្លាចម្ខាងទៀតវាតាមទេណែនាយមិនបាច់មកបដូររឿងទេណាអូយនរណាថាគឺនៅនាងឲ្យតែបដូររឿងខ្ញុំសូមនៅនាងថាត្រូវការម្ខាងទៀតទេនៅនាងមិនទាន់ឆ្លើយតាមខ្ញុំទេយកទេខ្ញុំដកឲ្យមិនយកទេខ្ញុំថានាយយកវិញទេឈប់ឈប់មិនទេមិនទេកុំអីណាតែអញ្ចឹងល្អហើយបើទៅជានៅនឹងចិត្តរុនទៅបាននរណាធ្វើឲ្យប្រហោងវិញឈួតទេខ្ញុំយករបស់ទៅឲ្យគេហើយណាតាទៅហើយណានេះវាមិនខ្លាចអាក្បាត់តងោលអញទេអីចាំមើលហើយក្តៅក៏ហាយមិនខាននាងលឡាយនាងលឡាវាទៅបន្ទប់ទឹកម្ដង3 4ថ្ងៃវាទៅធ្វើឆ្អីវាទៅណោះលោកអើយយើងនេះខានលក់ជ្រក់អាមៀងអស់អាលីងហើយណោះលក់តែបាសឲ្យវាតែមួយយ៉ាងហើយនេះឈួតនេះហើយអីអីអីក៏មកខំយើងហ៎អីកាត់អីកាត់អីស្រីស្អាតហេនិយាយឆ្អីបែបនេះគ្រាន់បើមែនណោះអេតែការឆ្អីសុំផឹកកាហ្វេមួយកែវមកចាយស្អាតអូយមួយញាប់បបោមាត់ញញញញ៉ែមញញ៉ែមទៀតណោះយកទៅអើយអើយនេះ ត្រៀមទុកជាមុនមែនទេមាត់ដាច់ណាអាចត្រៀមទុកឆ្អីទៅហ៎កាហ្វេគេទៅធ្វើក្តៅក្តៅស្រស់ស្រស់ហ៎ណាយកអត់ហ្នឹងអយមកអីបដោកចិត្តហើយមិនចង់ផឹកកាហ្វេសុំផឹកអូលៀងវិញបានទេបានអត់បានអត់បានទេបានទេបានអត់បានអត់មកមាត់ឆ្អាតបាតែនិយាយអត់ឆ្អាតសោះចាំចែកបានហើយអូហូនេះបបរកញ្ញាស្អាតខ្លាំងណាស់សម្ដីព្រោះម៉េះយ៉ាហើយនេះលឿនហួសពេកហើយមិនក៏ដឹងថាខ្ញុំនឹងផឹកអូលៀងណែខ្ញុំចង់អួតទេពេលនេះកូនរបស់ខ្ញុំខ្ញុំមានអារម្មណ៍ថាដូចជាមាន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 ស្អីចេះទេកូនខ្ញុំប្រាប់ថាមានស្អីដែរថាដូចជាសឹងមានសញ្ញាពិសេសតែកូនខ្ញុំប្រាប់មកហើយឆិនជាមានអ្នកណាចង់ផឹកអីកូនខ្ញុំមកប្រាប់មុនព្រោះអីគេមិនចង់ឲ្យម៉ែគេបាក់ទេអូនេះមកមើលទីដឹងអីហើយមិនបានចំណាយទេបើឆិនមិនជឿណាចាំមើលខ្ញុំឈួរកូនខ្ញុំឆិនរាជគ្រូកូនមកដែររាជគ្រូផងឯងរាជគ្រូចង្ហាដូចរាជគ្រូដែររាជគ្រូកូនសម្លាញ់ម៉ែឆាក់ទាយមើលទៅថាម្នាក់នេះមកបត់វាអាក្រក់វាចង់ឈីឆ្អីមើលមកវាតែកូនដឹងហើយមែនទេកូនអល់មុលគុណយ៉ាងម៉េចអល់មុលគុណរាជគ្រូទេដឹងហើយដឹងមិនចង់ផឹកទឹកក្តៅមែនទេអើយមិនក៏ដឹងហ៎ឃើញទេខ្ញុំប្រាប់ឲ្យថាកូនខ្ញុំអាចប្រាប់បានខ្ញុំឈឺកខ្ញុំចង់ផឹកទៅតែចង់ផឹកទៅក្តៅអាក្តៅបំផុតហ្នឹងណាមែនទេមែនហើយអើអញ្ចឹងយកទៅក្តៅអាខ្លាំងបំផុតយកមកខ្ញុំយកក្តៅខ្លាំងណាតែចាក់កូនចម្លាញ់ម៉ែអើយកូនបានតាទៀនបើចាំតែសែតណាគឺគេអាចប្រាប់បានតាណាគួរឆ្ងល់មែននេះឯងនិយាយលេងឬក៏ចង់ផឹកតែក្តៅហ្នឹងពិតដែរពិតមែនទេហីរោមឯក៏រោមម៉េះវ៉ៃហីហីរោមទៀតហើយអូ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 យឆ្អិនសាច់ខ្ញុំអើយទឹកក្តៅអូយចាំមិននឹងសាន់ឯងមានក្តីសុខហ៎មានក្តីសុខអីទៅនេះស្រស់ទឹកក្តៅទាំងរស់ទៅហើយហ្នឹងនេះឯងនេះផ្ដេសផ្ដាស់មែនល្អហើយដែលខ្ញុំត្រូវតែទិញទួចមួយស្បែកខ្ញុំខ្ញុំមិនដឹងធ្វើអាម៉េចទេអូយស្បែកខ្ញុំកើតអីទេណោះមាញ់នេះរាជគ្រូកូននេះភ្លេចប្រាប់ខ្ញុំកូនឯងនេះល្មើគុណដល់ពួកយើងមែនយើងបានមកជួយគ្រប់គ្រងឯងតែឯងតែជាយកទឹកក្តៅមកចាក់លើពួកយើងវិញវាទុំច្រមុះខ្ញុំហ្នឹងណាស្អីមកខ្លះនិយាយបែបនេះចង់វាយគ្នាអីបើចង់សាបានតើទៅជួបគ្នាក្រៅសាទៅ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 ផ្លូវណាអូអូស្អីគេអូយទៅខាងណាសាណាទៅណោះអូយអាសាសុំអញ្ជើញអើឆាប់សិនខ្ញុំសុំទៅចុចលុយមួយផ្លេតអូអញ្ចឹងអញ្ជើញចុះដួងអូយប៉ានិងម៉ាក់ទៅធ្វើប៉ាសពតរួចហើយម៉ាក់និយាយថាម៉េចអូយខកលឿនលះមែនអេគឺធ្វើទុកណាធ្វើប៉ាសពតហីអើយខ្ញុំនឹងប៉ាក៏ដួងទៅបរទេសមួយរយៈថ្ងៃទៅដែរអូអត់ទៅទេណែក្រែងប្រាប់ថានឹកកូនខ្លាំងហ៎មិនក៏មិននៅជាមួយកូនហេតុអីក៏ចាំបាច់ទៅបរទេសបើគឺបែបនេះទេគ្រូពេទ្យដែលព្យាបាលជំងឺលោកប៉ាខ្ញុំប្រាប់ថាប៉ាគួរតែទៅសម្រាប់កន្លែងណាឆ្ងាយដែលមានធាតុអាកាសល្អដូចជាប្រទេសស្វីសអីហ្នឹងចឹងណាបាងបត់ទៅបានហើយខ្ញុំនឹងសុំផ្ញើទិញត្រីកន្ធរផងមិនចាំបាច់ទៅបរទេសអីនោះទេដួងអញ្ចឹងម៉ាក់ត្រឡប់ទៅមើលខុសត្រូវប៉ាសិនហើយណាយ៉ាងណាគឺផ្ញើកូនសម្រាប់ចិត្តឲ្យបានល្អផងណាកូនកុំភ្លេចណាថាប៉ានិងម៉ាក់ជាអ្នកផ្ដល់កំណត់ដល់កូនចង់អ្នកណានិយាយអ្វីគឺគិតឲ្យបានច្បាស់សិនទៅណាកូនណាមុនពេលនឹងជឿអ្នកណានិយាយអ្វីអញ្ចឹងហ៎ខ្ញុំមិនមែនជាអ្នកដទៃចំពោះអ្នកដួងទេអើឈប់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 ធ្វើចិត្តតិចសិនទៅណាម៉ាយល់ល្អម៉ាក់ត្រឡប់ទៅវិញសិនទៅណាម៉ាក់ណាម៉ាក់ទៅហើយណាកូនណាបថអើយរត់គេចពីបញ្ហាតាគ្មានគ្រាន់បើទេនៅនិស័យមុខយល់ល្អនៅនាង កុំទៅប្រកាន់នឹងគាត់អីណាខ្ញុំសុំបោះចោលគាត់ចោទថាខ្ញុំជាអ្នកដតីសម្រាប់នាយខ្ញុំក៏ចេះខឹងដែរចុះបើអ្នកនាងមិនចង់ធ្វើជាអ្នកដតីចង់ធ្វើអីវិញណា